មិនល្អវាសំខាន់ទេសំខាន់មកគឺយើងយើងទទួលស្គាល់ពីបច្ចេកទេសនៃការប្រើអាវុធរបស់ពួកគាត់វិញ5ទឹកអញ្ចឹងណាបាទយើងមិនមែនយកពួកតាមវត្តយកពួកនេះមកប្រកួតគ្នាអញ្ចឹងគឺយកកីឡាករដែលមានបាច់មានពួកបច្ចេកទេសយកមកប្រកួតអញ្ចឹងណាបាទដើម្បីបរិទ្ធសមត្ថភាពនៃបច្ចេកទេសនៃខ្លួនខ្មែរយើងអញ្ចឹងណាយើងមិនមែនយកពួកវាយមិនវាយតាមវត្តតែតែយកមកវាយបន្តពីលើតែមានឲ្យឲ្យខូចជំនឿខ្មែរយើងចាញ់ណាស់យើងបានបានតត្រង់មកដល់គាត់ទៅចាំអត់ដែរបាទ គឺជាមែនតើតែកីឡាករថៃពេទ្យបៀងស៊ីអឺពេទ្យបៀងស៊ីជាដេកកៅកៅនៅបរិយកសុភីការប្រកួតក៏យើងបានដឹងលទ្ធផលចាប់វិញតែ5ទឹក បាទបាទ ច្បាស់ណាស់មានហ្វេនគុណខ្មែរខ្លះគាត់នឹងលើកពាក្យថាវាអត់ល្អមើលយកកីឡាករថៃមក ល្អមិនល្អវាសំខាន់ទេសំខាន់មកគឺយើងយើងទទួលស្គាល់ពីបច្ចេកទេសនៃការប្រើអាវុធរបស់ពួកគាត់វិញ5ទឹកអញ្ចឹងណាបាទយើងមិនមែនយកពួកតាមវត្តយកពួកនេះមកប្រកួតគ្នាអញ្ចឹងគឺយកកីឡាករដែលមានបាច់មានពួកបច្ចេកទេសយកមកប្រកួតអញ្ចឹងណាបាទដើម្បីបរិទ្ធសមត្ថភាពនៃបច្ចេកទេសនៃខ្លួនខ្មែរយើងអញ្ចឹងណាយើងមិនមែនយកពួកវាយមិនវាយតាមវត្តតែតែយកមកវាយបន្តពីលើតែមានឲ្យឲ្យខូចជំនឿខ្មែរយើងចាញ់ណាស់យើងបានបានតត្រង់មកដល់គាត់ទៅចាំអត់ដែរបាទ ចំពោះការបញ្ចេញសមត្ថភាពរបស់ Page Messi កាលនេះលោកគ្រូមើលឃើញមិនដែរមើលទៅ អឺសម្រាប់ខ្ញុំគឺខ្ញុំមើលឃើញក្នុងចិត្តខ្ញុំហើយតែសម្រាប់ fan fan ក៏ដូចជាបងបង admin គឺគាត់មើលឃើញយ៉ាងម៉េចគឺខ្ញុំមើលឃើញយ៉ាងចឹងណាហ្នឹងហើយកុំឲ្យថាយើងយើងនិយាយទៅវាហួសពីតែជាណាយើងគួរណាមិនចប់ទឹកមិនចប់មិនចប់ទឹកទី3មិនចប់ទឹកទី2ទេឥឡូវយើងឃើញអាកន្លែងហើយពេលដែលមកទៅបានខ្ញុំគាត់យ៉ាងម៉េចអញ្ចឹងគេថាកាឡាពេលខ្លះដូចខ្ញុំនិយាយថាពេលខ្លះគាត់ហាត់ទេហើយយកទេមកបោះលៀននេះក៏បោះវាយដើម្បីបំពេញអញ្ចឹងគឺគាត់អត់មានច្បាប់អ្វីៗទេអញ្ចឹងណាអញ្ចឹងក្រោយពីគាត់ហាត់លំដាប់ទៅត្រូវមានការធានាពីម្ចាស់ក្លឹបគេត្រឹមតែអាហ្នឹងគឺខ្ញុំជឿជាក់ថាគាត់គាត់ទទួលល្អ អញ្ចឹងគេថាការវាយរបស់គាត់កាលនេះគឺលោកគ្រូគិតថាស័ក្តិសមហើយ បាទ ការវាយរបស់គាត់កាលនេះលោកគ្រូគិតថាស័ក្តិសមហើយ ល្អបាទល្អយើងល្អយើងដូចតែថ្ងៃមួយគាត់វាយ12ទឹកអស់លេងបាទអញ្ចឹងណាបាទចាឲ្យគាត់អត់មានសាក់ឈាមចេះទេបាទអញ្ចឹងបាទនេះឯងអ្វីដែលទទួលបានបាទ លោកគ្រូរំពឹងថាគាត់នឹងមកស្រុកខ្មែរទៀតបន្តទៀត អឺខ្ញុំមិនទាន់ហ៊ានថាដែរព្រោះសំខាន់គាត់គឺម្ចាស់ក្លឹបគេហើយនឹង promoter គេទេខ្ញុំគ្រាន់តែជាអ្នកតាមផ្ញើមកទេបាទបាទជាអ្នកតាមផ្ញើពីខាង APP មកតាមផ្ញើថាគាត់ចង់សហការប្រគល់យកកីឡាករខ្មែរទៅប្រកួតនៅវិស័យមានថៃវិញអញ្ចឹងអញ្ចឹងណាកុំតែទៅគាត់ fan fan យើងស្ងប់ចិត្តជាតិចូលមួយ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 តាមអ្វីដែលគេអាចជឿទៅបានដែរណាបាទបាទ លោកគ្រូការប្រកួតមួយទៀតហើយអាចថាបើសិនយើងយកសំរឿងសំខ្មែរយកលំដាប់កីឡាករថៃមានមានគុណភាពចុះអាចថាដាស់សតិកីឡាករខ្មែរយើងតាមសំទៀត អឺមួយនេះគឺចាត់ទុកថាញ៉ាយបាទញ៉ាស៊ីនប្រពន្ធប្រពន្ធតាមិញក៏ចឹងចាត់ទុកថាញាក់កីឡាករខ្មែរតែគាត់សងំលេខអីពោះហើយគេដល់មកដល់ថ្ងៃប្រកួតឡើងប្រកួតហ្នឹងគឺគាត់ចាប់ផ្ដើមញាក់ខ្លួនបើមិនប្រឹងហាត់ទេអាហ្នឹងគឺនឹងជួបអ្វីដែលហៅថាឆ្នាំខ្លាំងហើយមកចាប់ថ្ងៃទៅបាទ អញ្ចឹងក្នុងគោលបំណងលោកគ្រូដែលយកកីឡាករដែលថាមានគុណភាពខ្លាំងខ្លាំងយកដាក់ប្រកួតនៅស្រុកខ្មែរយើងគឺដើម្បីចូលពង្រឹងសមត្ថភាព បាទ កីឡាករខ្មែរយើងឡើងវិញ បាទឥឡូវយើងដឹងថាមិញមិញគឺអឺគាត់ធ្វើបានរឹងមាំសុខភាពក៏រឹងមាំក៏រឹងមាំមានសបាក់វាយទៅវាយមកមានការទាត់មានការម៉ាត់ពោពេញដល់បច្ចេកទេសអញ្ចឹងហើយនេះហើយដែលជាការវាស់ស្ទង់ថ្ងៃក្រោយសុខភាពអាចនឹងខំបង្ហាត់ដើម្បីជួបគុណទូតភាសាទៀតឬក៏កីឡាករដេកទៀតដែលត្រូវតាមមួយសុខភាពបាទ តាមមួយអាចថាកុំឲ្យកីឡាករខ្មែរយើងភ្លេចខ្លួន បាទបាទបាទភ្លេចខ្លួនបាទចាយើងយើងធ្វើមកក៏បើភ្លេចខ្លួនបាទតែកាលណាភ្លេចខ្លួនមកធាក់ត្រឡប់ធាក់ត្រឡប់ដល់ពេលវាយយូរយូរទៅវាយលេខឆ្នាំអាអាអាដកដលងវិញដែរហាហ្នឹងចឹងហើយយើងគិតចឹងយើងឲ្យបានយើងព្យាយាមពង្រឹងស្មារតីគាត់ឲ្យហើយបាទហើយខ្ញុំសូមសូមទោសដល់ fan fan បាទខ្ញុំក៏អត់ចង់ឈ្នះចាញ់ជាមួយនឹងខ្មែរនេះដែរប៉ុន្តែយើងស្រុកខ្មែរបដូរខ្មែរគេតែបើយើងមិនប្រឹងបើយើងមិនប្រឹងសមត្ថភាពកីឡាករខ្មែរយើងហើយតើថ្ងៃណាគុណខ្មែរយើងទៅទៅមុខបាទបាទបាទទៅមុខបើយើងចាំឈ្នះលើកដៃលើកដៃលើកដៃជ័យយោជ័យយោតែលទ្ធផលវាអត់មានផ្លូវការអាហ្នឹងគឺយើងអត់សប្បាយចិត្តអីចឹងណាបាទ គាត់ថាចេះលើកដៃហើយអាវហើយអាវហ៎ បាទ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  អរគុណច្រើនលោកគ្រូ ត្រូវបើមែនតើត្រង់ចំណុចតែទឹកមួយសុំទីបត់ប្រមាណកែបើសិនកីឡាករចិត្តនៅរងហ្មងមកអាចទៅសន្លប់ប្រមាណដង ហើយទៅចាក់ដៃកីឡាករអេរ៉ង់អេរ៉ង់ហើយនឹងបារាំងមកគូគូទី4ទី5ទី3បាទគាត់គូយ៉ាងម៉េចចឹងណាថាតលុយអត់កំពើបានតែឈ្នះក៏តែវាអត់យើងគឺចាក់ដៃអាហ្នឹងតែខាង promoter គេនាំមកណាអញ្ចឹងខាតបានរហូតឈ្នះប៉ុន្តែបើយើងជួបបោះប៉ិតអាហ្នឹងបើយើងឈ្នះចាញ់គឺបច្ចេកទេសមើលទៅគឺច្បាស់ច្បាស់ផ្នែកផ្នែកនេះពេញ អូខេអរគុណច្រើនលោកគ្រូ ឧប បត្ថម្ភធំដោយគិតពីសុខភាពនឹកដល់ទឹកត្រចៀកកម្មប្លេកបឺតម៉ូតូអគ្គិសនី JB ធ្វើដំណើរ100គីឡូម៉ែត្រចំណាយត្រឹមតែ2200រៀលប៉ុណ្ណោះ JB កើនប្រាក់ចំណូលគ្រួសារមានសុភមង្គល។